bắt được trường. Chú ai ơn? Long Ly Quang. Qua mình ở dụ bà mán? Ở dụ bàm buồn. Bàm buồn chân nằm. Hai sọc cầm nát nơi khang nà vinh. Nước khai tắc kèo. Nước khai tắc kèo. Bà. Chà, chân tập tại mà phần nông bênh lực tìm mùi được mà bà mán đoàn hơi. Mà buồn bàm đoàn ấy. Hay mà bị tắc kèo nâng nè nà kì nè chun mà bà lòng. Ba hai mạ. Ba hai nâng mạ. Chân nè chun mà cho ba mạ sắp ngay thưa ca nghe ai đài. Mạ thưa rung chạ ba bạc làn. Chân nó. Mạ thưa ca rung chạ ba bạc làn cho ba nè nà kế bằng hạt cô ấy chạy riêng chân. Nhâm sạp tam tù sạp. Sạp tam tù sạp luôn ai. Hạt bà mán ngay chạy chạy riêng mà bọt nâng. ហាត់4 5ថ្ងៃហាត់តែ4 5ថ្ងៃទេហើយចេះច្រៀងល្អប៉ុណ្ណឹងផងបាទចាំបរោអស់ទៀតអត់ភ្លេចទេណាបាទអរគុណខ្លាំងណាស់សម្រាប់ការដែលចូលរួមហើយបង្កើនភាពក្លាហានមើលទៅគឺអត់មានភ័យខ្លាចទេដូចស្វាហាប់តែម្ដងចេះស្រឡាញ់បងកញ្ញាអត់ស្រឡាញ់បងកញ្ញាពងតែស្រឡាញ់គាត់ដូចគ្នាចាំមីបសួរពូយ៉ាគេយើងប្រោដូចគ្នាត្រូវគ្នាហ្មងឃើញទេមើលមើលញាក់ចៅមួយមើលយ៉ាពូស្រឡាញ់ពេញចិត្តនឹងសំឡេងក្មួយបើសិនជាក្មួយនៅក្បែរពូវិញក្មួយនឹងបានល្អច្រើនមែនតែនហើយស្រួលនិយាយគ្នាមែនតែនមែនអត់យើងចេះញាក់ចៅដូចគ្នានោះយ៉ាពូអាចនឹងធ្វើឲ្យក្មួយចេះជ្រៀងច្រើនជាងនេះហើយបានល្អជាងនេះហើយការពេញចិត្តហើយល្អនឹងគឺក្មួយនឹងទទួលជោគជ័យអូខេបាទអរគុណ Yes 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 បងសុំសួរមួយកៅអៅនឹងស្លៀកហំមែនតើហើយអ្នកណាអ្នករើសឲ្យប៉ាម៉ាក់ប៉ាអ្ហ៎ហើយកៅអៅនឹងដូចកាត់មែនទេក៏ទិញស្រាប់កាត់កាត់អ្ហ៎បាទប៉ាម៉ាក់ចេះកាត់ឲ្យហ៎អរិសទៅទៅជាងប៉ាម៉ាក់នាំទៅប៉ាម៉ាក់នាំទៅហើយលយម៉េះខោមកកាផ្លេអាវមកកាផ្លេហ្នឹងលយហ្មងហើយពណ៌ហ្នឹងពណ៌សាច់ស៊ីមិញស៊ីពណ៌ទៀតហើយមិញមកមិញអោបមួយមកអោបមួយអោបអោបមិញអោបមិញកក់ក្ដៅហ៎កក់ក្ដៅកក់ក្ដៅចឹងហើយឥឡូវហ្នឹងមិញមិញសុំសិនទៅឬអត់សុំទៅបន្តិចមកដើរលេងមួយមិញបណ្ដាយាយបណ្ដាចឹងណាโอเคគ្នាកាយមកកាផ្លេគឺស៊ីគ្នាហ្មងមកឡើងឡើងឡើងតិចឡើងតិចឡើងតិចណាឡើងគួយសិនទៅអូយហុកគៀងសង្ហាសំឡេងវិរោះអង្គុយលើកៅអីហ្នឹងពិតជាអស្ចារ្យកុំឲ្យគេទាញចិត្តយើងបានណាឬអត់បាទគាត់ចង់និយាយថាមីងនីសានិយាយអីនិយាយទៅយើងអត់បញ្ហាឯងសំខាន់គាត់គិតថាសម្រាប់ចិត្តអីក៏ដោយហ្នឹងជារឿងការសម្រាប់ចិត្តរបស់យើងខ្លួនឯងណាធម្មតាយើងមានសមត្ថភាពអញ្ចឹងយើងបង្ហាញអញ្ចឹងយើងក្លាហានអញ្ចឹងយើងដឹងហើយណាយើងដឹងថាយើងត្រូវធ្វើអីបន្តទៀតយើងត្រូវជួបជាមួយនឹងបេក្ខជនខ្លាំងខ្លាំងទៀតណាមិនមែនខ្លាំងម្នាក់ទេច្រើនអ្នកណាអញ្ចឹងយើងត្រូវទៅប្រកួតជាមួយគេអញ្ចឹងយើងត្រូវតែខ្លាំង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 បងបងហើយអ្វីដែលខ្លាំងសំខាន់ឥឡូវក៏អីដល់ទៅ3ចុចយកគွာឥឡូវបងចង់ដឹងតែមួយយ៉ាងឯងពីគွာវិញនៅពេលដែលយើងឥឡូវទទួលបានភាពជោគជ័យមួយកម្រិតណាដល់ពេលយើងទៅដល់វគ្គក្រោយស្អាប់តែយើងទទួលបានជ័យលាភីយើងខ្លាចទៅជាម្ចាស់ជ័យលាភីបានប្រាក់រង្វាន់ឡើងច្រើនហើយយកទៅរំមិនវិញយកទៅណាវិញសុបាយស្រាប់តែសុបាយចិត្តទេបាទមានតែស្ដាំដៃទេស្ដាំដៃនឹងមានផផច្រើនហើយខាងនេះមានចម្រៀងដូចអូនចឹងស្រីស្រីច្រើនណាមកខាងបងមានតែអូនមួយឯងណាមានតែអូនមួយឯងចឹងគិតមើលថាមីងលេងសិនទៅចាំមកពូវិញអូខេបើស្រឡាញ់ពូហើយណាបើពេញចិត្តពូហើយអង្គុយក្បែរពូក៏បានដែរនេះពូពេញចិត្តឲ្យនេះមកចម្រៀងម្នាក់អូខេមកចម្រៀងម្នាក់ឥឡូវបើថាជ្រុលតាអង្គុយក៏អីហើយឥឡូវមានតែទៅលើឆាកវិញឲ្យគាត់រឹងឥឡូវឲ្យគាត់សម្រាប់ចិត្តនឹងហ្នឹងបងរវាង3នាក់តាគាត់ជ្រើសរើសយកមួយណាណាអូខេអូខេឥឡូវមកដល់នេះចង់គួយកណ្ដាលមើលឃើញពូមើលឃើញអូខេអូខេWe'll be right back.
ាត់ចិត្តហូតមែនកាត់ចិត្តរងថ្ងៃកាត់ចិត្តរងថ្ងៃជើងជើងនេះអរគុណណាស់ជើងនេះចាហើយប្រាប់មីងផងថាគុំឲ្យមីងអន់ចិត្តខឹងអីមកពីនៅជាមួយពូមានសេចក្តីសុខណាស់យេមែនអត់អូខេពូមែនឥឡូវទុកចិត្តខ្លួនឯងណាការជ្រើសរើសណាចាអូខេជូនពរមកមីងជូនពរដូចគ្នាណាយេនេះគឺធីមព្រាបសវត្តពាក់ទៅដល់ណាក៏គេដឹងថាខ្ញុំមកក្រុមបោះពូព្រាបសវត្តចង់មិនចង់មិនយេអូខេណែអូខេអរគុណណាគិតជ័យចាំពូទៅវិញអូខេអូខេតោះយើងតោះដេវីលេតោះបាយបាយមីតោះបាយហើយបាយមកវិញហេអូខេវល់ធ្វើសម្លាញ់ទៅមកទៅបានកូនទៅហ៊ានច្រើនណាស់ថ្ងៃនេះខ្លួនឯងរើសទៅគាត់យកទៅធ្វើទៅហ៊ានទេមិនមែនយកទៅហាត់ច្រៀងទេអូខេអបអសាទរសบายចិត្តអីគាត់សบายចិត្តខ្លាំងណាស់អូយបានតែដល់3នាក់ហ្មងលីងពួងគឺជាក្មេងមួយដែលមើលទៅគឺមាននិស័យសិល្បៈខ្ញុំសប្បាយចិត្តក្នុងការចូលរួមដល់ចំណេះវិជ្ជាអង្គការហើយសប្បាយចិត្តអីពេលដែលជាប់អញ្ចឹងមានអីចង់អរគុណម៉ាក់ប៉ាអត់សូមអរគុណប៉ាម៉ាក់ដែលបានយកខ្ញុំមកប្រឡងលើអូខេអញ្ចឹងពូជូនពរណាគាត់ណាខំប្រឹងប្រែងបន្តណាបានជោគជ័យអូខេ Voice Kid Cambodia វគ្គលើប្លាយអូឌីសិនI'm not afraid to die.
ាទអរគុណដល់ស្នងទីដៃជូនដល់កុមារាឡុងគង់ប្រពន្ធអូនលំបាកហើយបើដឹងថាយើងអត់ទាន់មានអីចឹងប្រញាប់យកប្រពន្ធម៉ែអត់ទាន់មានអីមកដបងពេញអាវហើយមិនបាត់ឆាប់យកប្រពន្ធម៉ែឃើញគេប្រមាអូនបាទប្រញាប់យកប្រពន្ធម៉ែចង់បានអឺអត់ឡើយមានប្រពន្ធទេចុះឥឡូវនិយាយតាមត្រង់មាននៅអូតែចង់បានរបៀបម៉េចចង់បានប៉ិនមីងកញ្ញាមីងនីសាយបានអត់មិនដឹងបានទេបានបានអូយបាទឥឡូវអារម្មណ៍មិនដែរលីងកងជៀងហើយអញ្ចឹងអារម្មណ៍សុបាយសុបាយលេងភ័យទេណាបាទបាទអូខេឥឡូវនេះស្ដាប់យោបល់ពី coach ទាំង3រូបវិញម្ដងណាលីងកងសូមអញ្ជើញខុសនីសាផ្ដាល់យោបល់ជូនអរគុណលីងកងតាំងពីវគ្គដំបូងរហូតដល់វគ្គហ្នឹងគឺបងហ៊ាននិយាយថាគឺបងនៅតែស្រឡាញ់ប្អូនចាឲ្យថ្ងៃហ្នឹងរៀបចំខ្លួនសង្ហាមែនតែនចាតាំងពីស្បែកជើងកៅអៅនិងសក់ក្បាលគឺមកគឺរៀបរយស្អាតមែនតែនហ្មងណាចាឲ្យនឹងគួបសំនឹងសម្លេងរបស់ប្អូនទៀតចាបទចម្រៀងមួយនេះគឺស័ក្តិសមនឹងសម្លេងរបស់ប្អូនចាមានឧបសគ្គបន្តិចបន្តួចទេប៉ុន្តែបងគិតថានៅតែល្អសម្រាប់ប្អូននៅក្នុងវគ្គនេះនៅក្នុងបទចម្រៀងមួយនេះដែលប្អូនបានបកស្រាយនិងធ្វើការខំប្រឹងប្រែងអស់ពីសមត្ថភាពហើយបងនៅតែពេញចិត្តសមត្ថភាពរបស់ប្អូនចាហើយជាពិសេសគឺប្អូននឹងមានទឹកមុខគួរឲ្យស្រឡាញ់មែនតើចាភាពរួសរាយរាក់ទាក់ណាគឺស្រស់មែនតើមុខអញ្ចឹងគួបផ្សំនឹងសម្លេងដ៏ល្អរបស់ប្អូនទៀតបងជឿថាថ្ងៃនេះប្អូននឹងទទួលបានការវ៉ូតយ៉ាងច្រើនពីសំណាក់បងប្អូនទាំងអស់ផងដែរជូនពរណាឲ្យប្អូនជោគជ័យនៅក្នុងវិស័យនេះអរគុណច្រើនអូនចាអរគុណច្រើនចូលចំណែកខូចកញ្ញាវិញយល់ឃើញយ៉ាងណាដែរសម្រាប់សមត្ថភាពកំឡោះតូចរបស់យើងនេះអាយល់ឃើញថាគួរឲ្យស្រឡាញ់មែនតើលីគួងគឺថាលីគួងនាំយកនៅភាពគួរឲ្យស្រឡាញ់នឹងមកច្រើនហើយជាពិសេសស្នាមញញឹមគឺថាស្នាមញញឹមផ្ដល់សំណាងល្អដល់ខ្លួនឯងផងដែរសម្រាប់ខ្ញុំក្នុងរាត្រីនេះគឺឃើញថាលីគួងជាងបាត់មនោសញ្ចេតនាតែមើលទៅគឺមានអារម្មណ៍ដក់ជាប់ក្តីស្រឡាញ់នៅក្នុងចិត្តគឺថាគឺអណិតអណិតស្វាមីវិញណាមែនអណិតប្រពន្ធគឺអណិតស្វាមីចាអញ្ចឹងគឺថាឃើញថាលីគួងមានការដូចថាតាំងចិត្តបានល្អទាំងការរៀបចំខ្លួនសម្លៀកបំពាក់និងការច្រៀងរបស់ខ្លួនឯងក្នុងថ្ងៃនេះហើយឥឡូវមីងមានតែជូនពរឲ្យលីគួងបានទទួលនៅសារគ្រប់គ្រងពីទស្សនិកជនឲ្យច្រើនក្នុងយប់នេះណាចាសូមអរគុណខូចកញ្ញាបន្តបាទសូមអញ្ជើញគ្រូបង្វឹកផ្ទាល់របស់លីគួងខូចសវណ្ណអរគុណមិញឲ្យឈប់ភ័យនៅលីគួងឈប់ភ័យចាបន្តពីយើងបានច្រៀងហើយគឺយើងឈប់ភ័យប៉ុន្តែពូសុបាយចិត្តដូចមានតែពូទេដែលដឹងក្នុងការបង្ហាត់បង្រៀនអ្នកទាំងអស់គ្នាអញ្ចឹងកន្លងមកដែលពូបង្ហាត់លីងគងគឺពូពិបាកឃើញហើយយើងពិបាកជាមួយគ្នាពិបាកទាំងពូពិបាកទាំងអ្នកភ្លេងអ្នកអស់គ្នាអញ្ចឹងអ្វីដែលពូធ្វើអ្វីដែលពូគិតនោះគឺបានន័យថាពូស្រឡាញ់ទាំងអស់គ្នាប៉ុន្តែយើងស្រឡាញ់នៅមានកម្រិតរបស់យើងដែលយើងអាចធ្វើទៅបានដោយកម្រិតណាប៉ុន្តែកន្លងមករហូតដល់យើងឆ្លងកាត់ឧបសគ្គមួយដែលយើងបានសមជាមួយគ្នាជាច្រើនពេលមែនតើច្រើនថ្ងៃមែនតើហើយយើងទទួលបានជោគជ័យនៅថ្ងៃនេះពូគិតថាថ្ងៃនេះគឺជាថ្ងៃល្អមួយជាថ្ងៃជោគជ័យមួយសម្រាប់លីងគងលីងគងធ្វើបានល្អទាំងកាយវិការទាំងសម្លេងច្រៀងយើងអាយុប៉ុណ្ណឹងយើងប្រើនៅសម្លេងនៅបទធនធានរបៀបប៉ុណ្ណឹងគឺចាត់ទុកថាយើងជាមនុស្សខ្លាំងមួយខ្លាំងនៅសមត្ថភាពមួយពីធម្មជាតិរបស់យើងមានអញ្ចឹងយើងពូមានតែជូនពរឲ្យក្មួយទទួលសារឲ្យបានច្រើនពីទស្សនិកជននៅក្នុងយុគនេះអរគុណលីងគងជោគជ័យដូច្នេះបើសិនជាពុកម៉ែបងប្អូនប្រិយមិត្តទូរទស្សនិកជនពេញចិត្តនៅសមត្ថភាពឡុងលីគួងចាគាត់មានលេខកូដសម្គាល់ខ្លួនរបស់គាត់គឺលេខ12ដូច្នេះសូមត្រៀមទូរស័ព្ទណាវាយលេខ12ផ្ញើទៅកាន់លេខ2017សម្រាប់ប្រព័ន្ធសែលខាត Smart និង Medphone អរគុណច្រើនជូនពរលីងគួងទទួលបានជោគជ័យឆ្លងផុតនៅក្នុងវគ្គនេះណាគួយណាចាអរគុណច្រើនអរគុណប្រដស្រតដែរម្ដងទៀតជូនដល់កុមារាឡុងលីគួងBoy Kids Cambodia វគ្គ Live Show សប្ដាហ៍ទី1សន្សំរឿងសើចសើចលើម្នាក់អាចស្ដាប់បទភ្លេងរ៉ូមែនទិកហើយមានរឿងមួយដែលលាក់ទុកក្នុងចិត្តកំពុងគិតគូបន្តរឿងសម្រាប់នៅក
ពេលដែលឆ្លងកញ្ចក់ខ្ញុំឃើញបោរំម្នាក់ដែលមិនមានភាពជឿជាក់សែងគំសងគេស្រឡាញ់នាងម្នាក់តែរាល់ថ្ងៃជាពួកម៉ាក់នាងក៏មានសង្សាររួចហើយអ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 ើយឆ្លាក់កណ្ណាខ្ញុំសាច់កណ្ណាខ្ញុំមានគេស្រឡាញ់តែជាមិនចប់អារម្មណ៍អត់ចង់អត់ចង់អត់ចង់ឲ្យវាសាកសមចង់ឡៃមកឡៃអាឡៃអូយមើលមានពូទីមកឡៃអូឡៃអូយយំស្រាលមកមកឡៃអាឡៃអូយយើងស្រែកមែនតើអូយអីសាច់អីណាមិញហ៎មក1 2 3អូយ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 សាច់កំណាស់ខ្ញុំសាច់កំណាស់ខ្ញុំមានគេស្រឡាញ់បែរជាមិនចាប់អារម្មណ៍យ៉ាអើយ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 សាច់កាប់ណាខ្ញុំមែនទេសាច់កាប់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 បាទពូចេះនិយាយលេងណាអូស្ទាយបាទអូខេឥឡូវស្ដាប់យោបល់ពីគណៈកម្មការយើងណាពីខូចយើងវិញម្ដងណាបាទឥឡូវនេះសូមអញ្ជើញបាទខូចកញ្ញាផ្ដល់យោបល់ជូនអរគុណដំបងសូមទះដៃអបអរសាទរដល់លីគួរអរគុណខ្លាំងណាស់ចម្រៀងសាច់កម្មបត់នេះគឺថាបើស្ដាប់យូរយូរទៅគឺស៊ីជាមួយនឹងសំឡេងរបស់លីគួងនឹងតែម្ដងចាទាំងការច្រៀងទាំងកាយវិការទាំងដាក់អារម្មណ៍គឺថាធ្វើបានល្អមែនតើនៅក្នុងចម្រៀងមួយបត់នេះមិញឃើញថាតឹងណាស់ប៉ុន្តែលីគួងព្យាយាមព្យាយាមស្រែកមកតង់ហើយមកតង់ទៀតអត់មានភ្លាត់ទេគឺធ្វើបានល្អធ្វើបានល្អមែនតើក្មេងប្រុសអាយុទៅតែ9ឆ្នាំមិញសូមទៅសើលីគួងណាសូមទៅសើអត់ឲ្យមេដៃមួយឲ្យមេដៃពីរចាអរគុណជូនពរឲ្យលីគួងទទួលបានសារបោះឆ្នោតគាំទ្រពីទស្សនិកជនឲ្យច្រើនក្នុងយុគនេះចាជូនពរជូនពរចាអរគុណបាទបន្តសូមអញ្ជើញខូនីសាអរគុណច្រើនចាលីគួងចាតាំងពីដើមមកគឺបងពេញចិត្តលីគួងណាហើយមិនធំតបងឯងឥឡូវយុគហ្នឹងណាយុគហ្នឹងគឺបងគិតថាមិនធំតបងពេញចិត្តខ្លាំងឯងសម្បីទៅទស្សនិកជនក៏គាត់ពេញចិត្តលើលីគួងខ្លាំងដែរណាគឺរំភើបជំនួសលីគួងតែម្ដងថាធ្វើឲ្យយុគហ្នឹងមានភាពសុបាយរីករាយក៏ដូចជាអាភាពដូចថាអារម្មណ៍របស់យើងចូលទៅក្នុងបទចម្រៀងដែរលីគួងកំពុងបកស្រាយណាហើយបងមើលទៅដូចអត់មានទាស់ខុសកន្លែងណាឯបទចម្រៀងមួយហ្នឹងគឺកន្លែងស្រែកហ្នឹងគឺស្រែកឡើងវិញពីរបីដងណាប៉ុន្តែលីគួងទប់លំនឹងសម្លេងខ្លួនឯងបានល្អកម្លាំងសម្លេងនៅតែរក្សាបានល្អស្រែកបានចាតាមដែលការស្រែកតាមដែលការស្រែកឡើងនីមួយៗហ្នឹងគឺស្រែកបានល្អមែនតើចានៅតែរក្សាភាពនឹងដដែលអញ្ចឹងបងសូមទៅសារឲ្យស្រឡាញ់បងអូនមែនតើចាក្នុងត្រីនេះកាន់តែស្រឡាញ់ថែមទៀតហើយសូមជូនពរឲ្យបងអូនយប់នេះគឺទទួលបានការផ្ញើសារគាំទ្រឲ្យបានច្រើនជាទីបំផុតចាអរគុណ
អរគុណបាទខូចសាបន្តបាទសូមជើញគ្រូបង្វឹកផ្ទាល់បាទខូចសវ័តមានយោបល់យ៉ាងណាដែរលីកัวបាទថ្ងៃនេះ good ធ្វើបានល្អមែនតើអឺมันបានន័យថាយើងជាកូនក្រុមជាមួយគ្នាយើងនៅក្រុមជាមួយគ្នាក៏យើងលើកទឹកចិត្តឲ្យគ្នាអាងតែយើងនៅជាមួយគ្នាទេដោយសារតែថ្ងៃនេះលីងគួងធ្វើបានល្អមែនសូមបីទៅទស្សនិកជនទាំងអស់ក៏បានផ្ទះដៃហូរនៅសំឡេងរបស់លីងគួងសូមបីតែខូចទាំងពីរក៏ទៅសារលីងគួងឲ្យដល់មេដៃពីរថែមពូពីរទៀត4លីងគួងធ្វើបានល្អដោយសារអីដោយសារតែបត់នេះគឺយើងពិបាកជាងគឺលីងគួងបានន័យថាក្នុងប្រភេទបត់នេះពិបាកជាងទៀបជាងទៀបធូរអញ្ចឹងទៅឡើងទៅខ្ពស់ទៅវិញហើយលីងគួងធ្វើទៅបានពូមានការបារម្ភមែនតែនប៉ុន្តែលីងគួងធ្វើទៅបានសូម្បីតែពេលហាត់រៀនឈឺកាត់កន្លោតែនឃើញអាក្លេបគេមិញកាត់កន្លោតែននឹង2ពូហិតទៅពិបាកចិត្តដោយសារតែបត់នឹងតឹងមែនតែនតែនោះដោយសារតែវគ្គមុនលីងគួងបានជ្រៀងនៅបត់ញាក់ដល់អញ្ចឹងចូលវគ្គនេះកម្មវិធីរបស់យើងតម្រូវឲ្យលីងគួងជ្រៀងបត់ស្លូប្រភេទមនោសញ្ចេតនាអញ្ចឹងលីងគួងធ្វើបានពូសូមសរសើរហើយពូគិតថាទស្សនិកជននឹងវ៉ូតឲ្យក្មួយបានច្រើននៅក្នុងយុគនេះដោយសារតែសារគ្រប់គ្រងរបស់ពួកគាត់ទាំងអស់គ្នាបាទសូមអរគុណដល់ coach ទាំងអស់ដែលបានផ្ដល់ចំណាល់ជូនដល់កុមារាឡុងលីងគងសូមជម្រាបជូនថាកុមារាឡុងលីងគងបាទមានលេខកូដសម្គាល់លេខ4បាទដូច្នេះសូមត្រៀមណាត្រៀមទូរស័ព្ទដើម្បីផ្ញើសារគ្រប់គ្រងជូនប៉ូលលីងគងទទួលបានជោគជ័យយុគនេះអូខេអរគុណបាទអបអរសាទរម្ដងទៀតជូនកុមារាឡុងលីងគងBoy Kids Cambodia វគ្គ Live Show វគ្គពាក់កណ្ដាលផ្ដាច់ព្រួតสมโตสวนในเรียงกรุง
Lý Quang bạn nhớ đại micro bạn pin chất bao đang ớt pin chất khăng nè khăng nè bạn pin chất khăng móng bài chất ớt đấy bên ông bài chất khăng nè ồ ní hai cứ chưa có mara long lĩnh quang chân chân đi cho ok hello snap cho bao pi coach bên long mà xin chân bà coach cả nhà bà đọc cho bao chún bà xin chân ok chào long lĩnh quang รู้เหมือนกันเอาเกินครั้งนะจ้าคือถ้าจำเรียงแบบบอดนี่คือบังฮานมองเอาเคยท่าลีกวางคือปัจจิมีนเพียบปั้นประสบคือปากกายขนมกาบอดใบในขนมบอดจำเรียงกรุบใบยางต่างๆให้ทั้งไงนี่การเรียบจอมขลุ่นเตี๊ยดโดยดาราจำเรียงอาชีพจ้าคือสะอาดเหมือนกันให้ซ้อมจมูกน้องบอดจำเรียงให้เราไปชั่วโมงบองบอลใจมันเตี๊ยดเหรอแต่เตะเตียงเนี่ยจ้าเอาเกินครั้งนะไม่เหมือนแต่จุนโป้เอาลีกวางตัวบ้านเนี่ยเพียบโชคใจในขนมหยบนี่มาสมองก้นคอยขยันมาต่อสมเจนคอยนิสาเอาคนฉลาดจ้าลิงกวงชื่อขมิ้นปร่มเนี่ยได้เมียนเพียบชื่อเจ้าหนึ่งคลาหานเหมือนแตนให้ตั้งปีเวียดนำบงแต่หดดอนอ่ะเลยนั่งไงคือบงท่าสมดีใจเปียแต่ได้ท่าคือบงได้แต่เป็นจัดลิงกวงสมัติเพียบปัจจิมันธรรมดาบัดใบบ้านครบใบครบบัดแต่มาดองชิบิไซคือไงนั่งเทอร์บ้านกั้นแต่ละอคลังเหมือนแตนจ้าแตงเหมือนโดนเจตนาแตงกายวิกาแตงจ้าสมเด็จมันเปียไอเรียบจำครัวนี่นั่งจ้าให้นำเทคนิคในการเชียร์ไอ้คือบ้านละอ้อแต่งอ้อคือบ้องสมตาซาในตาตาซาลิงกวงจังมีแต่จูนพลอยลิงกวงตัวบ้านเพียบจบใจในโครงการนี้ออกกลุ่นจ้ามาสมกันนาคอนิซาคันต่อตือครูวงบอกตัวเป็นมาดองเหมือนยังคือสัญญาเอาจ่อเอาลาวดูคอมนะแล้วนี่สมเจอมาค่อยสวรรค์ออกกลุ่นออกกลุ่นลิงกวงไงในบ้านบ่มปิงกระตับกระครูนไอ้บ้านอย่างละอ้อผู้สบายจัดเหมือนแตนได้ลิงกวงเฟื่องตั้งปีดาวเมาส์ลาโฮดดอกบานโชว์มาดอกเปลี่ยนนี่ลิงกวงขัดคอมลิงกวงจิกไม่มวยได้สโลดโบดอัดเซอร์เจนในเยเฉินปันตาลาโฮดเมาส์เจลีนจมูกเกเฉินในเยเกเฉินผู้สบายจัดเฮ้ยทั้งไงนี่ลิงกวงเฟื่องบานละอ๋อโดยมิงมิงกับพงตัดตาสายเฉิงกาสมเลงกาปราประในสมเลงกาซ้อมปูบารอมปูเพยคนแต่ดอกปีเมาปีนี้ลิงกวางเชื่อบ้านอ๋อหัวเนื้อเอาไว้แต่ปูรุมปังตุกปูสบายจัดคลังปูสบายจัดคลังให้กระสมจุนโปเอาลิงกวางตัวตัวเนื้อเพียบใจจมเนี่ยนึกนองยุบนี่สมัยลิงกวางมาสมกุลเขาสวัสดิ์ให้กระสมจุบเรียบจุนอัปไรมาตรุเตสในกิจนทากุมาราลองลิงกวางมีเลขเก้าสมก้อนเลขปีบัตรสันจิปิงเจ็ดกระทาสมเลอ๋อเป็นยองจามพญาซาคอนโทรจุนโปลิงกองตัวบ้านจกเจใครจิมจาเปียนะลิงกองนะอบอสเตอร์มวยบอยคิดแคมโบเดียแร่พลันปรูดNo, I.
សូមអរគុណយ៉ាងម៉េចដែរផ្លែទេបងប្អូនបាទអញ្ចឹងសូមអបអរសាទរសម្រាប់ធីមសវ័តមួយមិនដែរលោកព្រះសវ័តជាលេខទី1របស់ខ្ញុំហើយរឿងមួយដែលរំភើបពួកពេលខ្លះទៅក៏ឃើញក្មួយក្មួយបង្ហាញសមត្ថភាពនៅក្នុងលើនេះប៉ុន្តែថ្ងៃហ្នឹងចង់ញ័រជើងរបស់ក្មួយដែររំភើបរំភើបនឹងការបញ្ចេញទេពកោសលសមត្ថភាពរបស់ប្អូនរបស់ក្មួយទាំងពីរគឺខ្ញុំមានសេចក្តីរំភើបមែនទែនអរគុណចាចូលសម្រាប់កំឡោះរបស់យើងទាំងពីរវិញទី2ហ្នឹងមិនដែរចាទឹកថៃមិនដែរធំមិញបាទសម្រាប់ខ្ញុំបាទជាលើកទី1របស់ខ្ញុំដែលខ្ញុំបានច្រៀងផ្ទាល់ជាមួយខួយរបស់ខ្ញុំហើយខ្ញុំរំភើបជាខ្លាំងដែលខ្ញុំបានច្រៀងជាមួយរបស់ខួយរបស់ខ្ញុំបាទអូច្រៀងជាមួយរបស់ខួយខ្ញុំអុយច្រៀងជាមួយរបស់ខួយច្រៀងជាមួយរបស់ខួយមិនច្រៀងជាមួយខួយរបស់ខ្ញុំអូអញ្ចឹងខំភ័យច្រៀងជាមួយរបស់ខួយអូលិងគួងលិងគួងសម្រាប់ខ្ញុំវិញគឺជាលើកទី1របស់ខ្ញុំហើយដែលបានច្រៀងជាមួយខួយអរគុណណាស់បងខ្ញុំតែងតែសួរពីអ្នកគាត់នឹងថាតើពីអ្នកហ្នឹងណាបងណាប្អូនហើយថៃកថាម៉េចថៃខ្ញុំបងហើយចាំមិនតូចជាងគេអញ្ចឹងខ្ញុំបងអាយុតែបលីគួងគេបងកំពស់អូអត់ចេះទាល់អត់ចេះទាល់បាទចាអឺថៃអាយុ12ឆ្នាំកង9ឆ្នាំ9ឆ្នាំហើយដល់ពេលគេដូរក៏អាយថាគេរត់ទៅត្រេគេទៅប៉ះគេថាអ៊ីអូនអូនកងធំជាងខ្ញុំហ៎ហើយសអូនកងចាប៉ុន្តែមិញសួរអារម្មណ៍របស់ខូចបានបកស្រាយបទចម្រៀងជាមួយកូនក្រុមហើយសួរអារម្មណ៍របស់កូនក្រុមច្រៀងជាមួយនឹងខូចប៉ុន្តែឥឡូវសួរអារម្មណ៍ទស្សនិកជនក្នុងចំណោមពួកគាត់ទាំង3អ្នកណាសង្ហាជាងគេបើសៀកឈុតដូចគ្នាអញ្ចឹងនេះអ្នកណាគេហ៎តែមើលទៅសង្ហាទាំង3ហ្នឹងបាទមើលទៅស្មារតីមកបែបម្នាក់តូចហ្នឹងចាព្រះសវត្តតូចហ្នឹងហើយអរគុណអញ្ចឹងបាទសម្រាប់អ្នកបងណាអរគុណចាំមកផ្ដល់សន្តិដៃខ្លះខ្លះមួយបាទចាអរគុណដូច្នេះសូមបញ្ជាក់ជូនទៅកាន់ទស្សនិកជនណានេះគឺជាការបង្ហាញសមត្ថភាពក្នុងវិញ្ញាសាទី2របស់បេក្ខជនស្ថិតនៅក្នុងធីមសវត្ត